អ្នកដែលព្រះលើកឡើងថ្ងៃនេះយើងនឹងបន្តជាមួយនឹងគ្នាទៀតនៅក្នុងព្រះគម្ពីរភីលីបជំពូក2ខ9ដល់ខ11ខ្ញុំសូមលើកទឹកចិត្តដល់អស់លោកបងប្អូនសូមបន្តក្នុងការដែលអាននៅក្នុងព្រះគម្ពីរភីលីបកន្លែងនេះឲ្យបានច្រើនដងពួកឯងមានរឿងរ៉ាវជាច្រើនដែលចេញអំពីកន្លែងនេះដែលអស់លោកបងប្អូនអាចនឹងរៀនបានហើយនឹងទទួលយកមកដាក់នៅក្នុងជីវិតរបស់ផងយើងទាំងអស់គ្នាការបន្ទាបខ្លួនគឺជាផ្ទៃរឿងទាំងមូលនៅក្នុងព្រះគម្ពីរភីលីបជំពូក2នេះផ្ទុយនឹងការបន្ទាបខ្លួនគឺជាអំនួតភាសិតបាននិយាយថាអំនួតនាំមុខដោយសេចក្តីហិនវិនាសហើយចិត្តប្រហើនក៏នាំឲ្យដួលចុះដែរអំនួតគឺជាអំពើបាបដ៏ចាស់ជាងគេនៅក្នុងចក្រវាលយើងនេះពីមួយជំនាន់ទៅមួយជំនាន់អំនួតកាន់តែរីកធំឡើងហើយធំឡើងនៅក្នុងមនុស្សជាតិទាំងមូលដោយសារអំនួតដែលបណ្ដាលឲ្យ Lucifer ត្រូវបានបណ្ដេញចេញពីឋានសួគ៌ដោយសារអំនួតដែលបណ្ដាលឲ្យអាដាមត្រូវចាកចេញអំពីកន្លែងដែលសុខស្រួលបំផុតអំនួតបានបណ្ដាលឲ្យស្ដេចសូលបាត់បង់អស់នៅរាជនគរអំនួតបានបណ្ដាលឲ្យស្ដេចបាប៊ីឡូននេបូខេសាត្រូវទះចេញអំពីសង្គមបាប៊ីឡូនអំនួតបានបណ្ដាលឲ្យហាម៉ាន់ចាកចេញអំពីមុខតំណែងពិសាសរបស់ផងពើស៊ីរួមទាំងជីវិតរបស់គាត់ផងដែរអំនួតបានបណ្ដាលឲ្យទេវតាទៅជាវិញ្ញាណអាក្រក់ហើយអំនួតបានធ្វើឲ្យមិត្តភាពទៅជាសត្រូវអំនួតវាគ្រប់គ្រងអ្វីទាំងអស់នៅក្នុងជីវិតរបស់ផងមនុស្សអំនួតគឺជាមហារាជនៃជីវិតដែលយើងមិនអាចឃើញនៅរោគវិនិច្ឆ័យឬក៏មិនអាចនឹងព្យាបាលបានហើយវានឹងបំផ្លាញជីវិតខាងឯវិញ្ញាណរបស់ផងយើងថ្នាំបន្សាបរបស់ផងអំនួតគឺជាការបន្ទាបខ្លួនលោកពោលបានឲ្យយើងឃើញនៅខទី8យ៉ាងដូចនេះថាហើយដែលឃើញទ្រង់មានភាពជាមនុស្សដូច្នេះនោះក៏បន្ទាបអង្គទ្រង់ទាំងចុះចូលស្ដាប់បង្គាប់រហូតដល់ទីមរណៈគឺទ្រង់ទទួលសុគតជាប់លើឈើឆ្កាងផងចេញអំពីខទី8នេះយើងនឹងមើលឃើញខទី9ដែលនៅទីនោះគឺអ្នកដែលបន្ទាបខ្លួនត្រូវបានព្រះផ្ដល់នៅរង្វាន់ដែលនោះឯងគឺជាសេចក្តីបង្រៀនទាំងមូលរបស់ផងលោកពោលនៅត្រង់នេះខ8ដល់ខ11មានមនុស្សជាច្រើនបាននិយាយថាគឺជាចម្រៀងរបស់ផងពួកជំនុំសម័យដំបូងបំផុតហើយសពថ្ងៃនេះក៏មានពួកជំនុំជាច្រើនបានយកខប៉ុន្មាននេះយកទៅច្រៀងផងដែររូបភាពនៅកន្លែងនោះចង់បញ្ជាក់ប្រាប់យើងថាព្រះគ្រីស្ទជាព្រះដ៏ខ្ពស់បំផុតព្រះអង្គបានយាងចុះមកព្រះអង្គបានយាងចុះមកជាមនុស្សព្រះអង្គចុះមកហើយចុះមកឯឈើឆ្កាងហើយចេញពីកន្លែងដែលទាបបំផុតព្រះអង្គឡើងទៅរហូតដល់ទីដ៏ខ្ពស់បំផុតហើយព្រះអង្គគ្រប់គ្រងលើអ្វីទាំងអស់នោះហើយដែលរៀបរាប់តែ2-3ខនេះប៉ុណ្ណោះអស់លោកបងប្អូនហើយនឹងខ្ញុំមើលឃើញអំពីរូបភាពផ្ទុយគ្នាពីរបៀបដែលមនុស្សហើយនឹងនគរឋានសួគ៌ដែលគេធ្វើទៅកាន់ព្រះយេស៊ូវលោកីបានបន្ទាបបន្ថោកព្រះគ្រីស្ទហើយនគរឋានសួគ៌បានលើកដំកើងព្រះគ្រីស្ទលោកីបានបដិសេធព្រះគ្រីស្ទហើយនគរឋានសួគ៌បានទទួលស្គាល់នូវភាពពេញលេញរបស់ផងព្រះគ្រីស្ទមនុស្សបានបង្អាប់ព្រះគ្រីស្ទព្យាយាមរកសម្លាប់ព្រះគ្រីស្ទដល់ឆ្កាងព្រះអង្គប៉ុន្តែនគរឋានសួគ៌បានគោរពហើយឲ្យតម្លៃទៅកាន់ព្រះគ្រីស្ទមនុស្សលោកបានសើចចំអកព្រះគ្រីស្ទប៉ុន្តែឯព្រះអង្គលើកដំកើងព្រះគ្រីស្ទមនុស្សបានដាក់ព្រះគ្រីស្ទចុះឯព្រះទ្រង់លើកព្រះគ្រីស្ទឡើងខ8នៅត្រង់នេះបានប្រាប់ថាព្រះអង្គស្ដាប់បង្គាប់ហើយចុះចូលរហូតដល់ទីមរណៈបើសិនបើអស់លោកបងប្អូនចូលទៅមើលអំពីខ6ខ7ហើយនិងខ8អស់លោកបងប្អូននឹងឃើញព្រះគ្រីស្ទចុះរហូតទៅដល់ឈើឆ្កាងគឺជាកន្លែងដែលអាម៉ាស់បំផុតគឺជាកន្លែងដែលទាបថោកបំផុតហេតុអ្វីបានជាព្រះអង្គបានចុះពីឋានសួគ៌មកមនុស្សហើយពីមនុស្សព្រះអង្គបានចុះទៅឯឈើឆ្កាងហេតុអ្វីបានជាទាបយ៉ាងដូចនេះចម្លើយគឺសេចក្តីស្រឡាញ់ព្រះអង្គស្រឡាញ់ត្បិតព្រះគម្ពីរបានប្រាប់ថាព្រះអង្គស្រឡាញ់មនុស្សលោកដែលព្រះអង្គសុខចិត្តប្រគល់ព្រះជន្មរបស់ផងព្រះអង្គសម្រាប់មនុស្សលោកប្រសិនបើអស់លោកបងប្អូនបានសួរថាហេតុអ្វីបានជាព្រះទ្រង់ស្រឡាញ់យើងខ្លាំងយ៉ាងដូច្នោះខ្ញុំក៏មិនអាចឆ្លើយនៅសំណួរបាននោះដែរប៉ុន្តែព្រះគ្រីស្ទទ្រង់បានធ្វើហើយ
គឺព្រះអង្គបន្ទាបអង្គព្រះអង្គហើយចុះសម្រាប់យើងរាល់គ្នាសម្រាប់ជីវិតរបស់ផងអស់លោកបងប្អូនហើយនឹងខ្ញុំការបន្ទាបខ្លួនការបន្ទាបចុះយើងនឹងត្រូវបង់ថ្លៃប្រហែលជាយើងត្រូវបង់ថ្លៃនៅភាពសុខស្រួលរបស់ផងយើងប្រហែលជាយើងត្រូវបង់ថ្លៃនៅគេឈ្មោះរបស់យើងឬក៏យើងត្រូវបង់ថ្លៃនៅមុខមាត់របស់ផងយើងពេលវេលារបស់ផងយើងវាអាចនឹងបង់ថ្លៃនៅថវិការបស់ផងយើងឬក៏មានកន្លែងផ្សេងទៀតដែលនៅពេលដែលយើងបន្ទាបជីវិតរបស់ផងយើងចុះដែលយើងត្រូវខាតបង់ដែលអស់លោកបងប្អូនមិនអាចនឹងយល់ថាវានឹងកើតឡើងយ៉ាងដូចម្ដេចនៅក្នុងជីវិតរបស់យើងតែអស់លោកបងប្អូនត្រូវការបន្ទាបខ្លួនចាប់អំពីខ9ទៅដល់ខ11គឺផ្ទុយគ្នាទៅនឹងអំពីខ6 7 8ដែលខ9ទៅគឺឡើងរហូតដល់ទីខ្ពស់បំផុតយើងនឹងមើលជាមួយនឹងគ្នានៅខ9ដល់ខទី11ដោយហេតុនោះបានជាព្រះបានលើកទ្រង់ឡើងយ៉ាងខ្ពស់ហើយបានប្រទានឲ្យមាននាមដ៏ប្រសើរលើសជាងអស់ទាំងនាមផងដើម្បីកាលណាឮព្រះនាមព្រះយេស៊ូវនោះឲ្យគ្រប់ទាំងជង្គង់នៅឋានសួគ៌នៅផែនដីហើយនៅក្រោមផែនដីត្រូវលុតចុះហើយឲ្យគ្រប់ទាំងអណ្ដាតបានថ្លែងប្រាប់ថាព្រះយេស៊ូវគ្រីស្ទទ្រង់ជាព្រះអម្ចាស់សម្រាប់ជាសិរីល្អដល់ព្រះដ៏ជាប្រវោបិតាសម្រាប់ព្រះយេស៊ូវការបន្ទាបខ្លួនគឺជាការឈឺចាប់ជាទីបំផុតព្រះដែលខ្ពស់បំផុតព្រះអង្គមិនបានរាប់ខ្លួនព្រះអង្គឲ្យស្មើនឹងព្រះទ្រង់មិនបានកាន់ភ្ជាប់នៅសិទ្ធិអំណាចរបស់ផងព្រះអង្គតែទ្រង់ទម្លាក់អ្វីទាំងអស់ចុះព្រះអង្គយករូបភាពជាបាវបម្រើក្នុងជីវិតជាមនុស្សព្រះអង្គបន្ទាបអង្គព្រះអង្គចុះរហូតដល់កន្លែងដែលអន់ជាងគេបំផុតនៅក្នុងមនុស្សជាតិទ្រង់ស្ម័គ្រចិត្តដើម្បីคลายជាមនុស្សបីទទួលយកសម្លៀកបំពាក់ដ៏កខ្វក់គឺជាអំពើបាបរបស់ផងអស់លោកបងប្អូនហើយនឹងខ្ញុំពាក់នៅលើអង្គរបស់ផងព្រះអង្គស្ម័គ្រចិត្តធ្វើជាអ្នកដែលក្រីក្របំផុតคล้ายទៅជាអ្នកបម្រើចុះចូលជាមួយនឹងច្បាប់របស់មនុស្សទោះបាត់ទ្រង់ដឹងថាច្បាប់របស់ផងមនុស្សមិនបានគប់ប្រហារទេដល់ទ្រង់ក៏ដោយស្ម័គ្រចិត្តคล้ายខ្លួនជាយ៉ាញ់បូជានៅលើឈើឆ្កាងសម្រាប់អស់អ្នកដែលសើចចំអកដែលប្រមាថដែលរាប់ព្រះអង្គថាគឺជាមនុស្សដេរឆានប្រមាថដល់ព្រះសូម្បីតែសេចក្តីស្លាប់ក៏ព្រះអង្គវេទនាជាងគេបំផុតដែរការបន្ទាបទាំងអស់នោះហើយបានជាព្រះទ្រង់បានលើកព្រះអង្គឡើងដល់ខ្ពស់បំផុតនៅខ11បានប្រាប់ដល់យើងថាព្រះដ៏ជាព្រះវរបិតាហៅព្រះយេស៊ូវថាជាព្រះម្ចាស់ក្នុងព្រះគម្ពីរពេត្រុសបានប្រាប់ថាព្រះនៃយើងព្រះអង្គលើកដំកើងដល់អស់អ្នកដែលបន្ទាបខ្លួននៅចំពោះព្រះអង្គការបន្ទាបខ្លួនគឺពិតប្រាកដណាស់វាលំបាកសម្រាប់យើងវាធ្វើឲ្យយើងឈឺចាប់វាធ្វើឲ្យយើងខាតបង់បណ្ដាអស់លោកបងប្អូនហើយនៅខាងក្រោយនៃការបន្ទាបខ្លួនគឺជាសេចក្តីសង្ឃឹមហើយនឹងការលើកឡើងយ៉ាងខ្ពស់អ្វីដែលលោកពោលចង់ឲ្យយើងឃើញនៅកន្លែងនេះលោកពោលជំរុញចិត្តដល់យើងដើម្បីឲ្យយើងយកតម្រាបតាមព្រះគ្រីស្ទដើម្បីឲ្យយើងបានមើលទៅកាន់ព្រះអង្គថាជាគំរូមួយដ៏ល្អឥតខ្ចោះសម្រាប់ជីវិតរបស់យើងដែលយើងរស់នៅ70ឆ្នាំហើយ80ឆ្នាំបើមានកម្លាំងខ្លាំង90ឆ្នាំនៅលើផែនដីមួយនេះឲ្យយើងហៅខ្លួនយើងថាជាអ្នកបម្រើឲ្យយើងបានបន្ទាបខ្លួនយើងចុះនៅចំពោះមុខមនុស្សទាំងអស់ព្រះដ៏ខ្ពស់បំផុតព្រះអង្គបានបន្ទាបព្រះអង្គចុះតែយើងដែលជាមនុស្សមានបាបតើយើងជាអ្វីដែលយើងលើកដំកើងខ្លួនរបស់ផងយើងយ៉ាងដូចនេះព្រះគម្ពីរប្រាប់យើងម្ដងហើយម្ដងទៀតឲ្យបន្ទាបខ្លួនកុំឲ្យដំកើងខ្លួនហើយប្រសិនបើយើងបន្ទាបខ្លួនដូចជាព្រះគ្រីស្ទព្រះគម្ពីរបានប្រាប់យើងថាព្រះនៃយើងព្រះអង្គនឹងដំកើងយើងឡើងទាំងនៅមុខមនុស្សហើយទាំងនៅចំពោះព្រះអង្គការបន្ទាបខ្លួននៅចំពោះព្រះអង្គគឺជាការដែលដាក់ព្រះអង្គនៅក្នុងជីវិតរបស់ផងយើងទោះបើជីវិតរបស់យើងជួបនៅខ្យល់ព្យុះយ៉ាងណាក៏ដោយ
កុំឲ្យព្យាយាមរកកន្លែងដែលស្រួលរកអ្វីដែលស្រួលនៅក្នុងជីវិតរបស់ផងយើងដែលភាពស្រួលទាំងអស់នោះហើយធ្វើឲ្យយើងទៅជាស្ពឹកនៃរូបកាយរបស់ផងយើងហើយជាពិសេសស្ពឹកខាងឯវិញ្ញាណរបស់ផងយើងក្នុងព្រះគម្ពីរមានកន្លែងជាច្រើនដែលបានប្រាប់ដល់យើងថាអ្នកដែលបានលើកខ្លួនឯងយ៉ាងខ្ពស់នឹងត្រូវបន្ទាបចុះប៉ុន្តែអស់អ្នកដែលបានបន្ទាបចុះនឹងត្រូវលើកឡើងក្នុងខ11បានប្រាប់ថាគ្រប់ទាំងជង្គង់ទាំងនៅឋានសួគ៌នៅផែនដីហើយនឹងនៅក្រោមដីនៅពេលណាដែលឮសូរព្រះនាមរបស់ផងព្រះយេស៊ូវនោះនឹងត្រូវលុតចុះទាំងអស់នោះហើយគឺជាសេរីល្អរបស់ផងព្រះគ្រីស្ទសម្រាប់យើងដែលជាមនុស្សមានបាបតើយើងនឹងឆ្លើយតបទៅនឹងការបន្ទាបខ្លួនរបស់ផងព្រះគ្រីស្ទយ៉ាងដូចម្តេចតើវាមិនមែនជាសេចក្តីសង្ឃឹមមួយហើយជាការជំរុញចិត្តឲ្យលើកទឹកចិត្តដល់យើងយ៉ាងអស្ចារ្យមួយទេឬអីចំពោះយើងដែលមានចំណងទំនាក់ទំនងជាមួយនឹងព្រះយេស៊ូវយ៉ាងស្អិតរមួតយើងមានសេចក្តីរំភើបនៅពេលដែលយើងឃើញរូបភាពនៃការបន្ទាបខ្លួនរបស់ផងព្រះរបស់ផងយើងហើយយើងឃើញរូបភាពដែលមនុស្សប្រមាថព្រះអង្គបដិសេធព្រះអង្គរោគវិធីកម្ចាត់ព្រះអង្គប៉ុន្តែអស់លោកបងប្អូនហើយសេចក្តីសង្ឃឹមនឹងមានមកយើងនៅពេលក្រោយគឺនៅពេលដែលគ្រប់ទាំងជង្គង់គ្រប់ទាំងរបស់ដែលមានជីវិតទាំងអស់ត្រូវបានលុតចុះនៅចំពោះព្រះយេស៊ូវគ្រីស្ទនៅថ្ងៃមួយនោះហើយគឺជាកិត្តិយសរបស់ផងអស់លោកបងប្អូនហើយនឹងខ្ញុំដែលការដើរជាមួយនឹងព្រះយេស៊ូវគ្រីស្ទមួយនេះមានការលំបាកមានទឹកភ្នែកមានការឈឺចាប់ជាច្រើនប៉ុន្តែនៅពេលដែលយើងឃើញគ្រប់ទាំងជង្គង់បានទៅលុតចុះនៅចំពោះព្រះយេស៊ូវគ្រីស្ទទឹកភ្នែករបស់ផងយើងបានហូរហើយសេចក្តីអំណរវាផុសចេញមកយ៉ាងខ្លាំងនៅក្នុងជីវិតរបស់យើងលោកបងប្អូនហើយចំណងទំនាក់ទំនងជាមួយនឹងព្រះយេស៊ូវគឺជាកូនសោនៃសេចក្តីអំណរនៅក្នុងជីវិតរបស់យើងអ្វីដែលព្រះគ្រីស្ទទ្រង់បានធ្វើនៅក្នុងមនុស្សជាតិនេះពិបាកនឹងឲ្យយើងទាំងអស់គ្នាមិនអរគុណនៅអ្វីដែលទ្រង់បានធ្វើសម្រាប់យើងណាស់នៅពេលដែលខ្ញុំបានគិតឃើញនៅអ្វីដែលព្រះគ្រីស្ទទ្រង់បានធ្វើសម្រាប់ជីវិតរបស់ខ្ញុំពិបាកនឹងស្រែកថាមិនអាចអរគុណព្រះអង្គបានចេញពីជីវិតរបស់ខ្ញុំនោះទេព្រះអង្គមានសេចក្តីមេត្តាករុណាមកដល់យើងខ្លាំងពេកហើយអាសេចក្តីមេត្តាករុណារបស់ព្រះអង្គនោះបានសាយភាយនៅក្នុងជីវិតរបស់យើងហើយព្រះអង្គចង់ឲ្យវាចេញអំពីជីវិតរបស់យើងទៅកាន់មនុស្សដទៃទៀតដែលនៅជុំវិញយើងលោកបងប្អូនហើយគ្មានអ្វីដែលជីវិតរបស់យើងអាចនឹងសល់នោះទេ70ឆ្នាំ80ឆ្នាំឬក៏90ឆ្នាំនៅលើផែនដីនេះអ្វីដែលយើងអាចនឹងសល់គឺជាចំណងទំនាក់ទំនងរបស់ផងព្រះយេស៊ូវដែលព្រះអង្គបានបន្ទាបអង្គព្រះអង្គមកដល់យើងហើយសូមបន្តអត់ធ្មត់រៀនរស់នៅក្នុងការបន្ទាបខ្លួនជាមួយនឹងព្រះអង្គហើយយើងនឹងរីកចម្រើនជាមួយនឹងគ្នាយើងនឹងបន្តមេរៀនរបស់ផងយើងនៅពេលក្រោយទៀតសូមព្រះអង្គប្រទានពរ